អស់គ្នានេះតាមផ្លូវឡើងទៅភ្នំតាប្រងណាស្គាល់ទេអានេះខាងអានេះនៅកំពង់ឆ្នាំងឬកំពង់ចាមឡើយទេ ចាម កំពង់ចាមបងប្អូន ទំប្រង កំប្រងអូយទេសភាពស្អាតណាស់ណាអូយអ្នកទាំងអស់គ្នាអើយផ្លូវឥឡូវវាធូរស្អាតមែនតើអូយថាអត់ដូចឃើញផ្ទាល់ភ្នែកទេនេះផ្លូវស្រួលហ្មងណាអ្នកគ្នាហើយជំរឿឡើងទៅដល់លើទៀតណាទេសភាពអូអូឡាស៊ីនអែមដាមអ្នកគ្នាឥឡូវឡើងមកដល់ខាងលើដាក់លេខ1ហ្នឹងឲ្យច្បាស់បន្តិចនេះភ្នំប្រាសាទអឺប្រាសាទភ្នំទ្របអ្នកគ្នានៅកំពង់ចាមហ្នឹងណាមកនេះមក លោកសពធាយ លោកបាធី ក៏បាក់ប្រាប់ព្រោះអីទេសភាពនៅពេលដែលឃើញផ្ទាល់ភ្នែកវាស្អាតជាងក្នុងវីដេអូបាទទេសភាពដែលយើងមើលពីលើភ្នំទៅអូស្អាតខ្លាំងមែនទែន អូយមកដាក់មកណានៅនេះយកមានទេ ណែរូបសំណាក់នៅខាងក្នុងប្រាសាទ នោះអសរា អសុរៈអី អសរា អីចេញអត់ណា អូស្អាតណាស់ដល់គ្នានេះប្រាសាទទី1មក មាន ខ្ញុំទៅមើលខាងនោះម្ដងណាអូខាងក្នុងនេះមានច្រើន អូយស្អាតណាស់ហើយក៏បានមកលេងឲ្យបានម្ដងអត់ប្រសាទដីខ្ញុំធ្វើខ្លីៗណាគ្នាមានយក ជើងយកអីត្រៃអូបងប្អូននេះអូស្អាតណាស់បងប្អូនទេសភាពមើលពីលើភ្នំភ្នំទ្របអ្នកប្រជាអាភ្នំទ្របនៅកំពង់ចាមប៉ុណ្ណឹងឃើញទេសភាពពីខាងក្រោយខ្ញុំនិយាយមែនមើលភ្នែកទៅទេដូចកនូអញ្ចឹងតែបើសិនជាអ្នកទាំងអស់គ្នាមើលក្នុងវីដេអូនឹងអត់សូវស្អាតដូចអ្នកគ្នាមើលមកផ្ទាល់ទេនិយាយចាំរិចកុំអត់ឲ្យមកហើយនេះក៏មានមនុស្សមកលេងច្រើនដែរបបលមកជុំ បងសូមថ្នាំងធ្នមឲ្យសន្យា មិនអត់ការរុំរយស្រពោនមានតែរូបអូនក្នុងបេះដូងស្នេហ៍ដំបងនឹងលើកចុងក្រោយ ភ្នំនេះភ្នំទ្របគេសេ តើចង្រើមបើចង្យើ យ៉ាប៉ុន្តែដល់ពេលឃុំឃុំផ្លែទ្របយល់ទេដាក់តមតមបបតោះមក នេះអ្នកទាំងអស់គ្នាឃើញទេអូនេះទៅកនូបដ ாய் កនូនេះតមើលផ្ទាល់មកមើលក្រៅអត់អត់នេះអត់ស្អាតទេ កុំនិយាយថាមិនស្រួលណាស្រួលស្រួលណាស់អត់ពិបាកទេដោយសារអីយកប្រឡប់ធ្វើការគៀបអីវាស្រួលយើងមានខ្លួនយើងអញ្ចឹងណាអញ្ចឹងទឹកផ្លែឈើបន្លែផ្លែឈើអីមកយើងដាក់ពឹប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 គៀបខ្លួនឯងស្រស់ស្រស់មាននៅផ្ទះមួយអានេះຂະຫນាតតូចណាប្រើលក្ខណៈគ្រួសារក៏បានចាប្រើលក្ខណៈ single មានគួយក៏បានដែរហើយយើងគៀបចាទុកគ្រាន់មួយកែវមួយកែវអានេះវាស្រួលលាងទុកដាក់សម្រាប់អ្នកគាត់ខ្ជិលលាងអាធំណាគាត់ប្រើអាតូចទៅវាស្រួលប្រើហើយតម្លៃក៏ពិសេសសំខាន់មាន promotion free ដឹកទៀតហើយត្រូវការកំងឬសាកសួរឲ្យអ្នកនេះchat ចូល page direct បានណាសាកសួរមិនតាន់ទេកុំអីដែរហានេះ សួរប្រើ brand marker ហ្នឹងហ៎អាចឆែកមើល website បានណា